ីសុគមដើមហ្នឹងមានយាយតាប្តីប្រពន្ធពីរនាក់ហ្នឹងតែគាត់បានមកទស្សន៍ាយនៅនឹងទីវាលវត្តអារាមហ្នឹងឯងពេលដែលគាត់ទស្សន៍ស្រែកគោកកាប់កកាយហ្នឹងអញ្ចឹងទៅក៏ឃើញមានបលាំងមួយហ្នឹងឃើញមានបលាំងមួយអញ្ចឹងហើយតាំងពីសម័យហ្នឹងគាត់ថាមានបលាំងមួយទីប៉ុន្តែម្ដងសម័យបច្ចុប្បន្នហ្នឹងវាមិនអាចបញ្ជាក់ថានឹងបលាំងហ្នឹងគឺពីអ្វីហ្នឹងយើងអត់ដឹងឯងពីស្ពន់ដីពីឈើដីពីសំងដីពីអត់ថ្មនឹងដីគឺអត់មានបានបញ្ជាក់នៅក្នុងឯកសាររបស់វត្តហ្នឹងបានទេគាត់ថាយេតាទាំងពីរអ្នកហ្នឹងគឺគាត់បានពោះប្រកាយជីកទៅក៏ឃើញបលាំងអញ្ចឹងក៏សាងនៅតមូលប្រវៀននិងឧបឋានសាលាឆាន់និងរូបសំណាក់ផ្សេងផ្សេងទៀតនៅក្នុងវត្តបលាំងនេះទាំងនោះផងដែរហើយកម្មវិធីបុណ្យនេះសូមបញ្ជាក់ដល់ញាតិញោមពុទ្ធបរិស័ទប្រសិទ្ធឲ្យបានជាថានៅក្នុងកម្មវិធីបុណ្យនេះគឺមានព្រះវត្តមានព្រះធម្មវណ្ណវិស័យចន្ទមនីនឹងដែលព្រះអង្គត្រូវអរតនីនិមន្តមកសម្ដែងនៅបទទេសនាគឺនៅថ្ងៃសូមលំអរកាយគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំបាទសុភាពេជ្រដែលបង្ហោះទៅលើទំព័រ Facebook ចៅតាពេជ្រឬ Channel YouTube ចៅតាពេជ្រ Vlog ឬចៅតាពេជ្រថ្ងៃនេះខ្ញុំមានវត្តមាននៅវត្តបលាំងនៅមុខវត្តផ្ទាល់តែម្ដងហើយខ្ញុំចង់ជូនដំណឹងបន់តទៅនឹងបន់ដែលមានព្រះវត្តមានរបស់ព្រះអង្គធម្មវណ្ណវិស័យចន្ទមនីសំដែងធម៌ទេសនាហើយក្រោមអធិបតីភាពរបស់សម្ដេចឧត្តមចក្រយាបណ្ឌិតឈឹងប៊ុនឈាដែលជាព្រះអនុប្រធានថេរសភានៃព្រះពុទ្ធសាសនានៃប្រទេសកម្ពុជាអញ្ចឹងចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណានោះតោះទៅស្ដាប់ទាំងអស់គ្នាកំពុងនិមន្តមកពីខ្លងទ្វារខាងមុខយកមីក្រូយកអីទៅដាក់រៀបចំមកហើយហើយមានអ្នកគប់ពេញប៉ោងមកអីគប់អីមកបដៃបដាហើយបាទតែហោះតែអីហ្នឹងនឹងយកតាមមកវត្តព្រះវិហារវត្តក៏ស្អាតដែរណែភ្នំថានឹងភ្នំអីខែវស្សាស្អាតប៉ុណ្ណាទៅវត្តនេះថ្ងៃនេះថ្ងៃទី1មានអ្នកមករៀបចំចាំព្រះអង្គរៀបចំលក់ដូរខ្លះខ្លះហើយបងប្អូនហើយមានការដំឡើងរោងឡើងអីនេះអាចជារោងនេះសម្រាប់ព្រះអង្គនិមន្តសម្ដែងធម៌អីចឹងទៅទទួលសម្ដេចសង្ឃឧត្តមចក្រយាឈឹងប៊ុនឈីអីចឹងទៅភាសាតែមិញនឹងក្តៅខ្លាំងឥឡូវរត់ចូលមកលុបសិនមិនអាចថតបាន
ញោមអាចត្រាំបានតែទូរស័ព្ទត្រាំបានទេថតតែ3-4 នាទីអីហ្នឹងគឺលុតបាត់មិនដឹងខ្យល់មិនដឹងខ្លួនទេហើយស្មាននេះម៉ោង11កន្លះកម្ដៅថ្ងៃក្តៅម្លឹងអស់ហើយទីម៉ោង2ម៉ោង1ក្តៅយ៉ាងហ្នឹងទៀតអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅលំអិតព័ត៌មានបុណ្យនេះទាំងអស់គ្នាបងប្អូនអញ្ចឹងខ្ញុំសូមអានតែម្ដងដើម្បីឲ្យច្បាស់លាស់អញ្ចឹងពិធីបុណ្យស្រោចស្រពព្រះសគុណធវរីឆ្លងកត់និងសមិទ្ធផលនានាពីយប់3ថ្ងៃខ្ញុំព្រះករុណាអាត្មាភាពព្រះសង្ឃលោកអាចារ្យគណៈកម្មការព្រមទាំងអាជ្ញាធរពុទ្ធបរិស័ទចំណុះជើងវត្តបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធពិធីបុណ្យស្រោចស្រពព្រះសគុណធវរីប្រគេនព្រះគ្រូវិសុទ្ធិវង្សចានាងភិរុនឲ្យឡើងជាទីព្រះមុនីរតនកោសលព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាឡើងជាទីព្រះលេខាអនុគុណស្រុករលាភាសូមគោរពយាងនិមន្តនិងអញ្ជើញសម្តេចទ្រង់ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវអ្នកអង្គាលោកអង្គាលោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយទាំងអស់ព្រះមេត្តាយាងនិមន្តនិងមេត្តាអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសឲ្យបានអធិកធម្មច្រើនកកដើម្បីអនុមោទនាចមិផលទៅតាមកម្លាំងសទ្ធាជ្រះថ្លាគ្រប់គប់ព្រះអង្គរៀងរៀងខ្លួនកំបីអាខានឡើយកម្មវិធីបុណ្យថ្ងៃសុក្រ10រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី3ខែឧសភាឆ្នាំ2024ម៉ោង8:30នាទីព្រឹករៀបចំពិធីក្រុងពលីម៉ោង10:30នាទីព្រឹកវេផតថាហាប្រគិនចង្ហាន់ព្រះសង្ឃម៉ោង4:30នាទីរសៀលជួបជុំពុទ្ធបរិស័ទធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដល់ថ្ងៃសៅរ៍11រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី4ខែឧសភាឆ្នាំ2024វេលាម៉ោង6:30នាទីព្រឹកប្រគិនជាគូចំពោះព្រះសង្ឃវេលាម៉ោង10:30នាទីព្រឹកវេផតតាហាប្រគិនចង្ហាន់ព្រះសង្ឃវេលាម៉ោង1:30នាទីរសៀលជួបជុំសិស្សគុណដើម្បីវន្ទាចំពោះព្រះមុនីរតនកុសលព្រះលេខាអនុគុណវេលាម៉ោង2:30នាទីរសៀលនិមន្តព្រះធម្មវនិវេសច័ន្ទមុនីសំដែងព្រះធម៌ទេសនាម៉ោង4:30នាទីរសៀលជួបជុំពុទ្ធបរិស័ទធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តលុះព្រឹកឡើងថ្ងៃអាទិត្យ12រោចត្រូវនៅថ្ងៃទី5ឆ្នាំខែឆ្នាំដដែលវេលាម៉ោង6:30នាទីព្រឹកប្រគិនជាគូចំពោះព្រះសង្ឃវេលាម៉ោង7:30នាទីព្រឹករៀបចំបដិសន្ធារកិច្ចសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃញាវកិត្តិយសនិមន្តអញ្ជើញមកដល់វេលាម៉ោង 8:05 នាទីព្រឹកការយាងមកដល់របស់ព្រះអធិបតីភាពសម្ដេចឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈាព្រះអនុប្រធានថេរសភានៃព្រះពុទ្ធសាសនានៃប្រទេសកម្ពុជាព្រះមន្ត្រីសង្ឃព្រះរាជាគណៈគ្រប់ឋានានុក្រមនិមន្តចូលរួមម៉ោង 9:09 នាទីព្រឹកនិមន្តយាងពិធីស្រោចស្រពសគុណធវរីព្រះគ្រូវិសុទ្ធិវង្សចានាងភិរុនឲ្យឡើងជាទីព្រះមុនីរតនកោសលព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាឡើងទីជាព្រះលេខាអនុគុណស្រុកលាភាវេលាម៉ោង 10:30 នាទីវេផតថាហាប្រគេនព្រះសង្ឃជាកិច្ចបង្ហើយបុណ្យអ្នកផ្ដើមបុណ្យព្រះសង្ឃលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់កម្មវិធីបុណ្យនេះ
ប្ររពនៅវត្តបលាំងឃុំពងរោស្រុករលាភៀខេត្តកំពង់ឆ្នាំងកម្មភាពលោកយាយកំពុងតែកាច់បាយសីដើម្បីត្រៀមប្រពៃពីបន់ថ្ងៃទី3ទី4ទី5បងប្អូនអត់ទៅខាងស្គងហើយតាដាក់ទៅឃើញយកមកប្រើទៅដាក់នៅក្នុងទូទេដាក់តែប៉ុណ្្នឹងទៅបានបាទអូហ្នឹងហើយបាទជំរាបសួរបងប្អូនទាំងអស់គ្នាហើយក៏សូមគ្រប់ថ្វាយបង្គំព្រះអង្គព្រះចារតិកាវត្តបលាំងបងប្អូនបានជ្រាបព័ត៌មានខាងដើមវីដេអូហើយតែមកនេះគឺចង់ឲ្យបងប្អូនទទួលព័ត៌មានពីគ្រូចារតិកាបន្ថែមទៀតតើមានព័ត៌មានណាខ្លះដែលមិនទាន់បានរៀបរាប់នៅក្នុងប្រក្រតីបុណ្យនៅក្នុងការបង្ហោះអញ្ចឹងគណៈស្វែងគុំព្រះអង្គតសូមចម្រើនពរដល់ពុទ្ធសាសនិកទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយបានបងក៏បានបញ្ជាក់ពីប្រក្រតីបុណ្យហើយពីខាងដើមហ្នឹងអញ្ចឹងខ្ញុំតំណាងអាត្មាសូមបញ្ជាក់បន្ថែមទៀតថាកណ្ណាអាត្មាព្រនាមព្រះគ្រូវិសុទ្ធិវង្សាចារ្យនាងភិរុនព្រះគ្រូចារិកាវត្តបលាំងដែលស្ថិតនៅក្នុងភូមិ8ឆោមភូមិគំរោស្រុករលាភាខេត្តកំពង់ឆ្នាំងក្នុងកម្មវិធីបន់ហ្នឹងដូចជាមានការធ្វើពិធីស្រោចស្រពព្រះសគុណទេវរីផងឆ្លងសមិទ្ធផលនានាផងសមិទ្ធផលហ្នឹងមានអីខ្លះបងបាទអញ្ចឹងសូមបញ្ជាក់បន្ថែមក្នុងកម្មវិធីបន់រយៈពេល2យប់2ថ្ងៃគឺនៅថ្ងៃសប្តាហ៍ថ្ងៃសៅរ៍ថ្ងៃអាទិត្យ10រោច11រោច12រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី3ទី4ទី5ខែឧសភាឆ្នាំ2024ហើយក្នុងកម្មវិធីបន់នេះគឺទី1គឺពិធីបន់ស័ក្តិព្រះសគុណវារីស័ក្តិព្រះសគុណវារីនិងពិធីបន់ឆ្លងកត់និងសមិទ្ធផលនានានៅក្នុងវត្តមានដូចជាកត់មានដូចជាកសាងនៅដងទុំកសាងនៅតមូលព្រះវិហារនិងឧបឋានសាលាឆាន់និងរូបសំណាក់ផ្សេងទៀតនៅក្នុងវត្តកលាំងនេះទាំងនោះផងដែរហើយកម្មវិធីបន់នេះសូមបញ្ជាក់ដល់ញាតិញោមពុទ្ធបរិស័ទប្រសិទ្ធឲ្យបានជាថានៅក្នុងកម្មវិធីបន់នេះគឺមានព្រះវត្តមានព្រះធម្មវណ្ណវិស័យចន្ទមនីនិងដែរព្រះអង្គត្រូវអរតនីនិមន្តមកសម្ដែងនៅបឋមទេសនាគឺនៅថ្ងៃសៅរ៍11រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី4ខែឧសភាឆ្នាំ2024គឺមានព្រះវត្តមានព្រះអង្គគូពិតប្រកបមែនដូចជាការបង្ហោះទៅតាមយុទ្ធភពដីឬក៏តាមសង្គម Facebook នោះដែរអញ្ចឹងព្រះអង្គនិមន្តមកនៅវេលាម៉ោងប៉ុន្មានដែរនឹងហើយការនិមន្តសម្ដែងនៅពុទ្ធទេសនារបស់ព្រះអង្គធម្មវណ្ណវិស័យបណ្ឌិតចន្ទមនីនឹងគឺព្រះអង្គនិមន្តនៅវេលាម៉ោង 3:00 នាទីរសៀលអញ្ចឹងជុំចំពោះកម្មវិធីស្រោចស្រពព្រះសគុណធម្មរីនឹងមានវត្តមានព្រះអង្គដែរនឹងគឺសូមបញ្ជាក់ថាដោយសារលិខិតដាក់ហើយប៉ុន្តែព្រះអង្គមិនទាន់បានឆ្លើយតបថាបាននិមន្តមកចូលរួមតែសពគុណវិរិយឬក៏យ៉ាងណាគឺខ្ញុំកណាអាត្មាមិនច្បាស់ហើយមិនហ៊ានបញ្ជាក់ប្រាប់ថាតាមមានដល់បាយជាញាតិញោមមកបាយអត់វិញហើយបាយតែអត់បាយជាមានវត្តមានមកវិញអាហ្នឹងក៏វាពិបាកឆ្លើយដែរនេះតែតែបតីរបស់ព្រះអង្គថ្ងៃទី5ហ្នឹងប៉ុន្តែព្រះអង្គចន្ទមនីព្រះអង្គមិនជាប់ទុរៈការងារនិកិច្ចផ្ទាល់ខ្លួនព្រះអង្គឬការនិមន្តពីពុទ្ធបរិស័ទគ្រប់បណ្ដាខេត្តត្រង់នោះទេអានឹង
អាចមានប្រវត្តិមានជាក់ស្ដែងនៅថ្ងៃទី5នោះតែម្ដងគេហ្នឹងអញ្ចឹងកម្មវិធីបុណ្យហ្នឹងគឺក្រោមអធិបតីយុទ្ធរបស់សម្ដេចសង្ឃឧត្តមចារិយាជុំមុំឈៀបផងនឹងនឹងកម្មវិធីបុណ្យនេះក្នុងសាច់សពព្រះសុគន្ធវេរីនៅពិធីតាក់ខ្សែបូអាចឆ្លងនៅសមិទ្ធផលនានានៅក្នុងវត្តបលាំងទាំងមូលនេះគឺមានប្រវត្តិមានដ៏គង់គស់របស់សម្ដេចព្រះឧត្តមចារិយាមនុស្សជំនឿអនុប្រធានធិរៈសម្ភារនៃព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាហើយជាហើយបានអញ្ជើញការចូលរួមពីបណ្ឌិតវិភាចារ្យអរបុណ្យនិងបណ្ឌិតវិភាចារ្យអរបុណ្យក៏មានប្រវត្តិមាននៅក្នុងកម្មវិធីថ្ងៃទី5ខែសកលសុនវេរីនិងកាត់តែបោសម្ពោធឆ្លងសមិទ្ធផលនានានឹងផងដែរតែអត់មានសម្ដែងធម្មទេសនាអត់មានទេនៅក្នុងថ្ងៃទី5នោះគឺអត់មានការសម្ដែងនៅប្រកបទេសនាអញ្ចឹងគ្រាន់តែព្រះគណៈទេពដីនិងគណៈទេពដីនិមន្តយាងនឹងអញ្ជើញមកដល់ក្នុងបរិវេណវត្តបលាំងនេះហើយគឺវិធីទី1គឺយើងកាត់ខ្សែបោសម្ពោធឆ្លងសមិទ្ធផលនានានឹងតែម្ដងគណៈចង់វិលចូលមកក្នុងវត្តអារាមនេះតតែម្ដងតើមានប្រវត្តិបែបណាដែរបានជាគេដាក់ឈ្មោះថាបលាំងឬក៏វត្តនេះមានអាយុកាលប្រមាណឆ្នាំមកហើយបងអាចជម្រាបនឹងគ្រាន់តែបញ្ជាក់ត្រួសត្រាសដោយសារនៅក្នុងបរិវេណវត្តបលាំងនេះគឺសង្គមដើមគឺស្មារតីបញ្ជាក់ពីឆ្នាំណាដល់ឆ្នាំណាទេតែក៏បញ្ជាក់ពីសង្គមដើមហ្នឹងមាននិយាយតាមប្តីប្រពន្ធពីរនាក់ហ្នឹងតែគាត់បានមកទស្សនាយនៅនឹងទីវាលវត្តអារាមហ្នឹងឯងពេលដែលគាត់ទស្សនាយគោកកັບកកាយហ្នឹងអញ្ចឹងទៅក៏ឃើញមានបលាំងមួយហ្នឹងឃើញមានបលាំងមួយអញ្ចឹងហើយតាំងពីសម័យនោះគាត់ថាមានបលាំងមួយទីប៉ុន្តែមកដល់សម័យបច្ចុប្បន្នហ្នឹងវាមិនអាចបញ្ជាក់ថានឹងបលាំងហ្នឹងគឺពីអវ័យហ្នឹងយើងអត់ដឹងឯពីស្ពាន់ដីពីឈើដីពីសំងំដីពីអត់ថ្មនឹងដីគឺអត់មានបានបញ្ជាក់នៅក្នុងឯកសាររបស់វត្តនោះបានទេប៉ុន្តែថាយេតាទាំងពីរអ្នកនេះគឺគាត់បានពោះប្រកាយជីកទៅក៏ឃើញបលាំងអញ្ចឹងហើយក៏ទីតាំងនេះបង្កើតវត្តអារាមមកដាក់ឈ្មោះវត្តបលាំងនឹងតែម្ដងណាឃើញឈ្មោះវត្តបលាំងគិតថាភូមិបលាំងដែរអត់ឃើញដាក់ក្នុងប្រក្រមបនប៉ិតភូមិ8ខោភូមិគម្រោទឹកលីនេះខេត្តកំពង់ឆ្នាំងអញ្ចឹងក្នុងកម្មវិធីបុណ្យហ្នឹងខ្ញុំគិតថាមានពុទ្ធបរិស័ទទៀតឆ្ងាយចូលរួមឬក៏បងប្អូនខ្លះអត់មានលទ្ធភាពអាចចូលរួមបានគិតចង់ទំនាក់ទំនងចូលតាមរយៈទូរស័ព្ទឬតាមរយៈអនឡាញអីអាចទំនាក់ទំនងតាមកម្ពុជា Facebook ឬក៏លេខទូរស័ព្ទរបស់ព្រះអង្គគឺជាអធិការបានបាទអញ្ចឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសសិនបើជាញាតិញោមមានឱកាសមានពេលវេលាអាចអញ្ជើញមកចូលរួមបានក៏គ្រប់អញ្ជើញហើយក៏សិនជាញាតិញោមពុទ្ធបរិស័ទនឹងមានពេលមានវេលាមិនអាចចូលរួមបានក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់អាត្មាភាពទាំងពីរខ្សែបានទី1គឺប្រព័ន្ធទី1គឺ0964994449ប្រព័ន្ធទី2គឺ0977899451ចឹងអរហានរំខានព្រះអង្គយូរទេដោយសារតែទឹកតែឆានចង្ហាន់ត្រង់ហើយចឹងថាជាព្រះអង្គត្រូវសម្រាប់ឲ្យមានកិច្ចការមួយចំនួនត្រូវរៀបចំព្រះអង្គបាទបាទចឹងគណៈស្វែងគុំលាព្រះអង្គបាទសូមអរគុណអរគុណ